នុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីទីបំផុតដូចលីដាបើកបង្ហាញមកកូនប្រុសជាផ្លូវការក្នុងថ្ងៃខួបកំណើតកាលពីពេលថ្មីៗនេះបានផ្ទុះឡើងនៅការភ្ញាក់ផ្អើលម្ដងរួចមកហើយបន្ទាប់ពីតារាសម្ដែងស្រីល្បីឈ្មោះដូចលីដាបានបង្ហោះនៅរូបថតទីរក់ដ៏គួរឲ្យស្រឡាញ់ជាច្រើនសន្លឹងនៅលើគណនីសង្គមរបស់ខ្លួនដោយមិនមែនបង្ហើបប្រាប់ឡើយថាគេគឺជានរណានិងត្រូវជាអ្វីនឹងនាងដោយឡែកពេលនេះមន្ទិលសង្ស័យទាំងប៉ុន្មានត្រូវបានស្រាយបន្ទាប់ពីកាលពីម្សិលមិញនេះដែលជាថ្ងៃខួបកំណើតរបស់ដូចលីដានាងក៏បានធ្វើការថតនៅវីដេអូខ្លីៗជាច្រើននៅលើគណនី Instagram តខ្លួនរបស់នាងដោយក្នុងដៃមានអបទីរូបម្នាក់ទើបនឹងកើតជាប់នឹងទ្រូងដែលជាកូនប្រុសបង្កើតរបស់នាងតួយ៉ាងនៅក្នុងវីដេអូនោះកញ្ញាដូចលីដាបាននិយាយលេងយ៉ាងច្រើនជាមួយនឹងកូនរបស់នាងដែលកំពុងតែកេងលងលក់នៅលើដើមទ្រូងរបស់នាងយ៉ាងគួរឲ្យស្រឡាញ់ផងដែរមិនតែប៉ុណ្ណោះក៏មានមិត្តរួមសិល្បៈជាច្រើនធ្វើការជូនពរថ្ងៃកំណើតដល់ដូចលីដាហើយក៏បានលើកសរសើរពីសម្រស់ក៏ដូចជាទម្រង់មុខដ៏ស្រស់ថ្លាស្រស់សង្ហារបស់កូនប្រុសនាងថែមទៀតផងជាដូចលីដាគឺបានបើកចំហហើយអំពីវត្តមានកូនប្រុសដែលទើបនឹងកើតដោយកាលពីមុនមកនាងបានតែបង្ហោះរូបមិនបានបញ្ជាក់ថាគេគឺជានរណានោះទេពេលនេះនាងលែងលាក់លៀមអំពីមហាជនទៀតហើយយើងឃើញថាកូនរបស់នាងគឺពិតជាស្រស់ស្អាតខ្ជូតគួរឲ្យស្រឡាញ់ណាស់ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា